ជួយក្រៃទៅហើយអត់ច្បាស់ហងច្បាស់អត់ទេបងខ្លួននឹងយត់ប៉ះចាំទៅទៅចៅទូចៅទូបងជុកបងដាក់បាក់ដល់ឈ្មោះអស់ចောင်းទៅហើយចောင်းមានដូចចောင်းចောင်းទៅនេះចောင်းនេះនេះចောင်းនេះចောင်းនេះនេះមេនេះអីមេនេះចောင်းមេនេះហ៎នោះអាមេចောင်းមកដែរចောင်းទៅនេះចောင်းគួចនេះអត់ដែរគូលអត់ទេមានដែរវៃមិនអត់តានេះដល់ប្រុកអូធន់មែនដល់នេះក្រៅនេះណាស្មានលើគូអ្នកនិនចាចាមកលេងឥឡូវយំយំទៅត្រៃច្បាស់ដែរពីនេះនោះត្រៃបោកពីមកមកឲ្យចောင်းជិតណាមេមិនទៅណាមកនេះទៅណាវាលូតអោបាយទេត្រៃមកបោកត្រុកពីមកឲ្យចូលអោប